โอเคสวัสดีผมมาอ่อนนอกเนี่ยสวัสดีกับกันชนเกอมันในออนไลน์ที่ให้โอเคทางได้ชมกันที่ทำไมเด้คือการที่เกมทำไมโอเคคือเกมนั้นคืองี้ส่วนเลงเด้คือชมวยนึงเกมมันเนี่ยนิยมจองบ้านผมมาอ่อนนอกเนี่ยที่การรักด้วยชมวยเกมมันนั้นโอเคคือจำนวนดอกละคือยังอาจจะกระโดดจังที่เกมมวยนักบ้านให้ก็งี้ส่วนเลงเด็ดโอเคแต่แล้วจังก็มาขัดไปยุ่งยมนอมผมมาอ่อนนอกเนี่ยที่การเพลย์โซ่ตามน้องโอเคនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលកាន់ Play Store គឺពុកម៉ែបងប្អូនទាំងគ្នាអាច search ចូលទៅក្នុង Play Store អាច search ឈ្មោះមួយហ្នឹងទៅដើម្បីដំឡើង game មួយហ្នឹងឬក៏ download game មួយហ្នឹងអូខេអញ្ចឹងហើយអញ្ចឹងហើយអញ្ចឹងមុននឹងចូលទៅក្នុង game មួយហ្នឹងហ្នឹងហើយមុននឹងចូលទៅក្នុងកម្មវិធីខ្ញុំសូមសនុកពរឲ្យពុកម៉ែបងប្អូនទាំងគ្នាជួយ subscribe នៅក្នុង channel ខ្ញុំអ្នកមួយផងហើយបើកសញ្ញាហ្នឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីដែលតាក់ទងពីការ game រកលុយអញ្ចឹងណាអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេកចូលទៅកាន់ game មួយហ្នឹងតែម្ដងទេដើម្បីធ្វើការលេងអូខេនៅពេលដែលចូលមកដំបូងគឺពុកម៉ែបងប្អូនទាំងគ្នាអាចធ្វើការនេះចុចខ្លៃនេះអូខេចាំអូខេនៅពេលដែលចូលមកដំបូងគឺពុកម៉ែបងប្អូនទាំងគ្នាចុចចូលទៅគឺវាច្បាស់ជាលុយទម្រង់មួយនេះអូខេលុយទម្រង់បែបហ្នឹងនឹងទម្រង់បែបហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុចទៅពីអូខេនៅខាងក្រោមនេះទៅគឺជាការស្រេចឲ្យអត់មានចុចអីងាយងាយគេអូខេអញ្ចឹងមកដល់ lain ទម្រង់នេះគឺទម្រង់លេងអញ្ចឹងខ្ញុំបានលេងជាមួយនឹងកម្មវិធី game មួយហ្នឹងគឺលយមែនតើហើយនេះគឺជាខ្ញុំបានលេងមិញទេខ្ញុំបាន20សេនហើយចំនួនកាក់10000កាក់អូខេហើយរបៀបលេងគឺអត់អីបាក់ទេអញ្ចឹងបងប្អូនបងប្អូនអរគ្នាអាចនេះធ្វើការចកដៃនេះត្រង់ lain នេះដែលខ្ញុំគូសនឹងអូខេចកដៃទៅដើម្បីបាញ់នេះដើម្បីបាញ់បកគោខាងមុខហ្នឹងហើយបាញ់នេះត្រូវមើលអានេះដែរនេះត្រូវមើលអារត់ជុំវិញហ្នឹងកុំឲ្យត្រូវប៉ះវាបើប៉ះវាគឺយើងនឹងអត់ទទួលបានលុយអូខេឥឡូវធ្វើការបាញ់មើលទៅនេះដល់ពេលដែលយើងប៉ះគឺលុយទម្រង់ហ្នឹងហើយយើងបាញ់ទៅអូខេហើយយកបលែងវិញកុំឲ្យត្រូវអានេះរត់មកបុកយើងគឺយើងអត់អាចទទួលបានលុយអូខេចែកយើងត្រូវបាញ់ពីរវគ្គឥឡូវហ្នឹងត្រូវបាញ់ពីរវគ្គរហូតដល់យើងឆ្លងវគ្គផ្សេងទៀតណាអូខេបាញ់ទៅលែងបាញ់ទៀតអូខេយើងបាញ់ប្រអប់នេះបានលុយអូខេឥឡូវយើងទទួលបានលុយហើយតែម្ដងជាម៉ាន20សេនទេបាទគឺយើងទទួលបាន20សេនទេអញ្ចឹងវាមានពាណិជ្ជកម្មតិចអញ្ចឹងណាអញ្ចឹងអាចជាស្រ័យធ្វើការចាំតិចទៅពុកម៉ែបងប្អូនមើលរួចអញ្ចឹងធ្វើការចុចខ្វែងចុចខ្វែងទៀតហើយកន្លែងនេះយើងទទួលបានកាក់អញ្ចឹងវាមានវគ្គរបស់គេកន្លែងនេះពុកម៉ែបងប្អូនទាំងគ្នាវគ្គទី1អញ្ចឹងវគ្គទី1អូម៉ាថាគេដាក់កាក់នេះអូម៉ាថាគេដាក់កាក់អញ្ចឹងគឺយើងទទួលបានកាក់អញ្ចឹងវគ្គទី2ដាក់លុយអញ្ចឹងយើងនឹងទទួលបានលុយអញ្ចឹងវគ្គនេះខ្ញុំទទួលបានកាក់អូខេខ្ញុំធ្វើការលេង2វគ្គទៀតឲ្យពួកម៉ែបងប្អូនទាំងគ្នាងាយយល់លេងហ្គេមណាអូខេអូខេហើយខ្ញុំធ្វើការបាញ់មួយទៀតនឹងទទួលបានកាក់ហ្នឹងហើយអូខេចំនួន10000កាក់ហ្នឹងហ្នឹងហើយហើយខ្ញុំប្រាប់ពីរបៀបមើលកន្លែងលុយដែលយើងអាចធ្វើការដកបានចំនួនប្រមាណអញ្ចឹងដែលយើងអាចធ្វើការដកបានចេញពីកម្មវិធីនេះអូខេហ្នឹងហើយអូខេឥឡូវខ្ញុំបានមើលចប់ហើយអញ្ចឹងវគ្គនេះខ្ញុំនឹងទទួលបានលុយអូខេអញ្ចឹងខ្ញុំប្រ
កាសថាបងប្អូនអ្នកនេះច្បាស់ជាយល់ជាមួយនឹងកម្មវិធីហ្គេមហ្នឹងអូខេឥឡូវធ្វើការចុចស្គីទៅបាញ់ទូវហ្នឹងបានលុយហើយជា20សេនទេបងប្អូនអ្នកនេះអូខេទៅយើងចូលវគ្គទី2ដើម្បីបាញ់យកហាប់ហ្នឹងអូខេតោះឥឡូវយើងបាញ់ទាំងអស់គ្នាដើម្បីធ្វើការបាញ់យកហាប់មួយហ្នឹងឈប់បាញ់យកហាប់ហ្នឹងអូខេទៅទូវបានលុយហើយអូខេឥឡូវទៅទូវបាន20សេនទេបាទបងឯងអូខេនៅពេលដែលយើងទទួលបានលុយហើយគឺកន្លែងនេះកន្លែងលោតសញ្ញាលឿងលឿងនេះពួកនេះនៅពេលដែលវាពេញកន្លោនេះគឺយើងអាចធ្វើការចុចកន្លែងលឿងលឿងតែគឺយើងទទួលបានលុយបន្ថែមទៀតបងប្អូនអ្នកនេះអូខេទទួលបាន10សេនទៀតបន្ថែមសម្រាប់ពីការដែលយើងលេងពេញអញ្ចឹងណាអូខេឥឡូវទៅមើលគឺខ្ញុំទទួលបាន70សេនហើយជាមួយនឹងការរកលុយជាមួយនឹងកម្មវិធីនេះអូខេនេះយើងចុចកន្លែង PayPal មកគឺនេះចំនួន10ដុល្លារគឺគេឲ្យយើងឆេងចេញហើយអូខេអញ្ចឹងចំនួន10ដុល្លារដែលយើងអាចធ្វើការឆេងចេញហើយអញ្ចឹងយើងមើលនេះកន្លែងនេះចុចរូបសញ្ញាដោនោះដើម្បីនៅពេលដែលយើងពេញលុយយើងប្រាប់មិញនៅពេលដែលពេញនេះកន្លែងក្លោនទាំងអស់ហ្នឹងអូខេកន្លែងក្លោនហ្នឹងក្លោនហ្នឹងនៅពេលដែលវាពេញអូខេនេះគឺពេញនេះតែរយៈពេលម៉ោងប៉ុណ្ណេះបើយើងអាចធ្វើការចុចបានម្ដងទៀតអូខេហ្នឹងហើយគឺងាយស្រួលយល់ទេអូខេយើងធ្វើការអាចធ្វើការចុចបាននេះធ្វើការចុចលេងអញ្ចឹងទៅវគ្គហ្នឹងគឺយើងទទួលបានចំនួន 20,000 កាក់ថែមជាមួយនឹងការបាញ់វគ្គទី6ហ្នឹងអូខេហើយយើងធ្វើការបាញ់ទៀតនៅពេលដែលយើងបាញ់ត្រូវគឺវាបែបហ្នឹងអូខេអញ្ចឹងយើងអាចធ្វើការមើលពាណិជ្ជកម្មចឹងយើងអាចធ្វើការមើលពាណិជ្ជកម្មដើម្បីសងអ្វីដែលយើងបាញ់ខុសពីគោលការណ៍ដែលគេដាក់កំណត់នៅក្នុងនឹងអញ្ចឹងណាចឹងយើងប្រាប់ឲ្យយល់ពីរបៀបដែលកុំឲ្យបាញ់ត្រូវចំនួនបកគោនឹងអញ្ចឹងណាអូខេនេះអូខេឥឡូវយើងធ្វើការចូលមកកន្លែងនឹងវិញហើយយើងធ្វើការបាញ់ទៀតអូខេហ្នឹងហើយយើងអាចធ្វើការបាញ់តែយើងទទួលបានចំនួនដូចជា 30,000 កាក់មិញគឺគេកាត់វាសល់តែ 10,000 កាក់ទេអូខេអញ្ចឹងគឺវីដេអូមួយហ្នឹងគឺខ្ញុំចង់បង្ហាញពួកម៉ែបងប្អូនទាំងគ្នាពីរបៀបលេងតែប៉ុណ្្នឹងទេសម្រាប់ការលេងជាមួយនឹងកម្មវិធីហ្គេមហ្នឹងអូខេហ្នឹងហើយបើសិនជាមានចម្ងល់អាចធ្វើការខមមិននឹងខាងក្រោមវីដេអូរបស់ខ្ញុំនឹងជួយឬក៏អាចឆាតទៅ Facebook ផ្ទាល់របស់ខ្ញុំក៏បានដែរខ្ញុំនឹងជួយពុកម៉ែបងប្អូនទាំងគ្នាដែលអ្វីដែលពុកម៉ែបងប្អូនទាំងគ្នាអត់យល់អញ្ចឹងណាអូខេហ្នឹងហើយមួយទៀតខ្ញុំសនុំពរកុំឲ្យពុកម៉ែបងប្អូនទាំងគ្នាកុំទម្លាក់លីងនៅក្នុងវីដេអូរបស់ខ្ញុំអូខេហ្នឹងហើយគឺពុកម៉ែបងប្អូនទាំងគ្នាដែលគាត់ចង់ធ្វើការរកលុយជាមួយនឹង YouTube អូខេគឺ YouTubeគឺគេមិនអនុញ្ញាតឲ្យយើងទម្លាក់ link ចូលក្នុង YouTube ទេហើយគឺលេខកូដហ្នឹងទម្លាក់ទៅច្រើនដងគោ YouTube គេចាប់ទៅយើងទៅខាង comment spam ដែរ comment spam បានន័យថា comment ដែលអត់ប្រយោជន៍អញ្ចឹងណាហ្នឹងហើយហើយមួយទៀតគឺ link ហ្នឹងខ្លាំងជាងគេគឺ link តែម្ដងសម្រាប់ដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ធ្វើការចង់រកលុយជាមួយនឹង YouTube គុំហាមបដាច់ខ្ញុំ commentនៅក្នុងវីដេអូមួយហ្នឹងគឺថាប្រាច់ហាមដាក់លីងអញ្ចឹងណាបើសិនជាគេsupport របស់យើងទៅគឺ channel របស់យើងក៏មិនអាចរកលុយជាមួយនឹង YouTube បានដែរ
អូខេហ្នឹងហើយអញ្ចឹងបើសិនចង់ឲ្យគេជួយ subscribe គ្រាន់តែ comment អ្វីដែលតាក់ទងក្នុងវីដេអូមួយហ្នឹងទៅគេនឹងចូលទៅមើលក្នុង channel របស់យើងគេនឹងជួយ subscribe នៅក្នុង channel របស់យើងវិញហ៎អូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែករំលែកនៅក្នុងវីដេអូមួយហ្នឹងអូខេសង្ឃឹមថាដោយអ្វីដែលខ្ញុំសនុំពើទៅពុកម៉ែបងប្អូនអ្នកគ្នាអញ្ចឹងអូខេហ្នឹងហើយជួបគ្នានៅវីដេអូដែលថ្មីថ្មីទៀតអូខេ